បាទសួស្តីអ្នកទាំងអស់គ្នាឥឡូវយើងវិលត្រឡប់ជាមួយនឹងคลิปថ្មីមួយទៀតហើយដែលលំហាត់ទី4បាទកាលពីវីដេអូមុនខ្ញុំបានបង្ហាញយើងអំពីលំហាត់កនិងខនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញយើងអំពីលំហាត់កម្ដងបាទសំណួរដល់ដែរគឺគេរកតម្រងស្តង់ដានៃសមីការរកតម្រងស្តង់ដានៃសមីការប៉ារ៉ាបូលខាងក្រោមបាទដែលមានលក្ខខណ្ឌកនោះគឺអីគេកគឺកំពូល01និងកំណុំដក20បាទណាអញ្ចឹងអសកោជើងមានអីជើងមានកំពូលបាទកំពូល10និងកំណុំបាទកំណុំប៉ុន្មានដក20ចឹងហ៎បាទយើងបានដឹងថាដើម្បីកំណត់សមីការស្តង់ដានៃប៉ារ៉ាបូលយើងអ្វីដែលសំខាន់ខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាគឺត្រូវដឹងថាតើប៉ារ៉ាបូលហ្នឹងមានអាចឆ្លោះដេកឬក៏ឈរចឹងហ៎តើចាំប៉ុណ្្នឹងអូខេបាទហើយយល់អត់បាទអញ្ចឹងសំណួរសួរថាតើមើលយ៉ាងម៉េចដឹងថាដេកមើលមិនដឹងថាឈរយល់ទេបាទដេកគឺដេកឈរគឺឈរចឹងអត់ងាយអស់ស្រួលត្រឹមគណិតបាទនិយាយទៅណាអញ្ចឹងយើងដេកយើងមើលទៅលើខ្ញុំចំណាំខ្លួនឯងណាយើងអាចយកគ្រូតាមខ្ញុំ y ឈរ x ដេកនេះហ៎ y ឈរ x ដេកបាទអញ្ចឹងយើងមើលស្អីប្រែប្រួលកន្លែងនេះ x កន្លែងនេះ y កន្លែងនេះ x កន្លែងនេះ y គេយើងមើលស្អីជាអ្នកប្រែប្រួល x ឬ y x 1មិនដឹងទេ x ដក12ប្រែប្រួលទេបើអ៊ិចប្រែប្រួលមានន័យថាប៉ារ៉ាបូលហ្នឹងមានដាក់ឆ្លោះដេកពួកអ៊ិចជាអ្នកប្រែប្រួលបាទ no ប៉ារ៉ានេះប៉ារ៉ាបូលណាមានអាឆ្លោះដេកណាបាទគឺអីគេយើងគឺy ដកការលើកជាកូរ៉េស្មើនឹង 4p កាតានឹង x ដកដកហាស់នេះហៅថាសមីការស្តង់ដានៃប៉ារ៉ាបូលដែលមានអាចឆ្លោះអាចឆ្លោះដេកហើយសួរថាចំណាំមិនដេកនឹងដឹងថា x អាដេក y អាឆោនេះដឹកក្រេទី1គឺជា x មានថាប៉ារ៉ាបូលនឹងមានអាចឆ្លោះឆោអដេកហើយណាបាទហើយសំណួរបន្ទាប់សំណួរតែមួយក៏ប៉ុន្តែជំហានបន្ទាប់នៅពេលដែលយើងដឹងថាសមីការស្តង់ដានៃប៉ារ៉ាបូលនឹងមានអាចឆ្លោះដេកឬឆោហើយជំហានទី2នោះគឺត្រូវកំណត់តម្លៃ3តម្លៃ3នោះគឺមានហាស់កាពេហើយសំណួរសួរថាយើងយកពីណាមកណាគឺអត់ងាយទេអត់មានអីអត់ងាយអត់ពិបាកទេគឺយើងយកពីអ្វីដែលយើងមានបាទសមត្ថកម្មណាយើងមានអីគេគ្នាយើងយើងក្លែងមើលសមត្ថកម្មយើងមានអីយើងយកប៉ុណ្្នឹងមកយល់ទេបាទយើងមានទី1កំពូលអសវេគឺហាស់កាណាដែលស្មើនឹងវេដែលគេឲ្យនោះគឺ1 0ចឹងហ៎បន្តទៀតអសអេសកំណុំអូនណាស្អីជាអ្នកប្រែប្រួលពួកឡាយនេះ x អូនណា x កន្លែងនេះ y ចឹងហ៎ស្អីអ្នកប្រែប្រួល x ចឹង x កន្លែងនេះ5បូកបូក p ហើយសួរថា y ប្រែប្រួលអត់គឺអត់ទេបាទស្មើនឹងកំណុំគេឲ្យម៉ាន12 0ណាបាទចឹងនាំមកគេបានហាស្មើ1កាស្មើម៉ាន0តោះណាណានេះផ្ទុំនេះណាស្មើ1កាស្មើ0តោះនេះបាទបន្តទៀតកន្លែងនេះនេះកាបូកពេស្មើម៉ាន12កាបូកពេស្មើនឹង12ហើយកាស្មើ0យកទៀតអត់អត់ទេវាយករួចហើយហ្នឹងមែនទេបាទអូខេឥឡូវយើងទីបានថៃគេហាស្មើ1កា0ហើយពេម៉ានអូនដោយសារយើងដឹងថាកាស្មើម៉ានកាស្មើ0អូនយកញុកកន្លែងនេះភ្លឹបព្រោះកាស្មើ0នេះញុកភ្លឹប0បូកពេសល់ពេអញ្ចឹងពេស្មើ12ណាអូខេ3នឹងឃើញហើយមានអីទៀតគឺចុកមកចប់គឺឆ្លើយដូចនេះបាទជាការគួសមនោះគឺសុំឆ្លើយដូចនេះបញ្ចប់នៃលំហាត់ណាចម្លើយនៃមកស្រាយរបស់យើងដូចនេះដូចនេះគឺសមីការស្តង់ដាណាសមីការស្តង់ដា
này pa đồ bố cư đã cư con này nhá cư y gạch đọ ca ồn ca man ca sôn lực chỉ cổ đấy mà nó buồn p p man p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  đọ p cơ ta đang x đọ ha ồn ha man ha mùi nế và chân y gạch kể phụ ha y gạch đọ sôn mà nó y gạch đọ ná và buồn bị đọng bầy đọng bầy cơ ta đang x đọ mùi nì chia vậy để dừng chọn bài đó nhé, nè, ba, trong video này chúng xong bài chọn tập năng hay rồi xem nội dung bài nhảy comment các video bậc nhóm, hay ở vậy để xem chọn hay dừng phơi muôn nhóm nó cứ chọn ở bằng phơi đồ mặt khờ, khó nè, riêng phơi, nè, tập chạy, hay từ trăm thà phần sát bài mời được xem cứ ở bên trái đại thế, tôi riêng với nhóm hỡi, mời với nhóm hỡi, ăn ở bọn này, nè, chắc bạn xem đã, làm nhóm sẽ điên thì tăng ở mọi người bà cầm bút lại cầm nón bà cầm bút lại cầm nón miệt phơi đồ đào tập pram mùi đó ok vì chỉ đừng mùi sang mạnh thầm bấm vào đây bây giờ đằng buồn mà biết đấy ở con trai sản phẩm cá video sản phẩm cá thuốc sinh video mới nick sản phẩm đặc thể những pin chất chuối sáp đằng like comment nói share đó là một phép bây giờ là bây giờ dùng tụ bản chấm đằng mùi đi đài ở con trai sản phẩm cá thuốc sinh goodbye.